តើរិនទៅបោះតង់អី បងទៅបោះតង់មែនបងបងទៅខ្ញុំទៅដែរ តោះចឹងសុំមួនម៉ែមួយមកទៅបោះតង់ម្នាក់ពូ បាទបាទមកបងសុំមួនមួយគ្រូគ្រូគ្រូនេះពូមួន អេលឿនម៉េះទៅរយដាក់ទៅដាក់ទាំងចឹងមិនយកទៅទៅទាំងចឹងប្រឡោហើយទៅរយដាក់សិន បាទ បាទជំរាបសួរបងប្អូនអ្នកគ្នាបាទលើកមុនខ្ញុំទៅបោះតង់នៅលើភ្នំដំរីរមៀលបងប្អូនអ្នកគ្នាតែពេលនេះខ្ញុំបដូរបរិយាកាសមកបោះតង់នៅវាលស្រែម្ដងប៉ុន្តែបងប្អូនអ្នកគ្នាទីតាំងដែលខ្ញុំទៅបោះនេះគឺនៅជិតគ្នាទេបងប្អូនអ្នកគ្នាហើយបើប្រៀបធៀបទេសភាពនៅលើភ្នំនិងនៅទីតាំងដែលខ្ញុំបោះហ្នឹងបងប្អូនអ្នកគ្នាគឺមិនចាញ់គ្នាទេបងប្អូនអ្នកគ្នាដោយសារទីតាំងដែលខ្ញុំទៅបោះនេះមួយខាងជាប់ទឹកហើយមួយខាងទៀតយើងមើលទៅឃើញជើងភ្នំច្បាស់បងប្អូនអ្នកគ្នាគឺស្អាតមែនទែនហើយសម្រាប់ថ្ងៃមុនខ្ញុំមានបងប្អូនប្រហែលអ្នកដែលចូលរួមមួយគ្នាតែលើកនេះគឺខ្ញុំទៅតែ3នាក់មួយក្មួយទាំងបងប្អូនអ្នកគ្នាបោះតង់មួយក្មេងអត់ស្រួលដូចបោះតង់មួយមនុស្សធំទេរាងអញញ៉ៃបន្តិចបាទគាត់ចង់លេងទឹកផងអីផងដល់អញ្ចឹងពិបាកបន្តិចបងប្អូនអ្នកគ្នា OK យេ OK បាទបន្ទាប់ពីការរៀបចំអាំងមាន់រៀបចំតង់រួចរាល់ហើយក៏ពួកយើងចាប់ផ្ដើមរៀបចំកន្លែងអង្គុយលេងនិងកន្លែងហូបអីបងប្អូននៅគ្នាហើយពួកយើងក៏មានកៅអីបាទហើយកៅអីនេះដែរគឺឧបត្ថម្ភពី app 169 mall បាទហើយសម្រាប់កៅអីនេះតម្លៃវាត្រឹមតែ10ដុល្លារជាងទេបងប្អូននៅគ្នាហើយ free ដឹកទេបងប្អូននៅគ្នាបាទហើយគាត់ឧបត្ថម្ភឲ្យមិនមែនមានតែកៅអីទេបងប្អូននៅគ្នាបាទមានទាំងមីមានទាំងចក្រានហ្គាទៀតបងប្អូននៅគ្នាបាទឥឡូវខ្ញុំធ្វើការបុកទឹកត្រីកោះកុងដើម្បីជ្រលក់ជាមួយនឹងមាន់បវលរបស់យើងដោយសារខ្ញុំនៅផ្ទះនេះខ្ញុំអត់បានធ្វើត្រៀមទុកទេបងប្អូននៅគ្នាគឺខ្ញុំមកធ្វើនៅកន្លែងបោះតង់តែម្ដង ជូរមែនអឺណា ដៅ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  ទីបំផុតមាន់ពវល់របស់យើងគឺបានឆ្អិនរួចរាល់ហើយបងប្អូនអ្នកគ្នាបាទគឺចំណាយពេលយូរមែនតើសម្រាប់ការអាំងមាន់មួយនេះដោយសារតែល្ងើកភ្លើងរបស់យើងវាតិចពេកបងប្អូនអ្នកគ្នាអញ្ចឹងវាក្រឆ្អិនមែនតើបាទហើយបន្ទាប់ពីការហូបរួចរាល់ហើយពួកយើងក៏បានសារៈនៅកន្លែងបោះតង់មួយយប់បងប្អូនអ្នកគ្នាបាទ បន្ទាប់ពីសម្រាប់អស់រយៈពេលមួយយប់ហើយភ្ញាក់ឡើងក៏មានអារម្មណ៍ថាស្រស់ស្រាយមែនទែនបងប្អូនអ្នកគ្នាដោយសារយើងសម្រាប់នៅមាត់ទឹកបងប្អូនអ្នកគ្នាគឺត្រជាក់ខ្លាំងមែនទែនបងប្អូនអ្នកគ្នាពេលដែលខ្យល់ផាត់មកចំទឹកទៅវាធ្វើឲ្យចំហាយទឹកមកនឹងចូលមកក្នុងតង់របស់យើងសម្រាប់នោះគឺត្រជាក់ខ្លាំងមែនទែនហើយសម្រាប់អាហារពេលព្រឹករបស់ពួកយើងគឺមានតែមីទេបងប្អូនអ្នកគ្នាយើងធ្វើការឆុងមីហូបជុំគ្នាតែម្ដងបាទហើយមីនេះដែរគឺជាមីប្រភេទមីជូហិលបាទហើយមានរសជាតិឆ្ងាញ់មែនទែនបងប្អូនគ្នាហើយសម្រាប់មីនេះមួយកេះនេះមាន6ប្រអប់បាទហើយតម្លៃវាត្រឹមតែ2ដុល្លារចុច99ទេបងប្អូនគ្នាបើយើងគិតជាកំប៉ុងវិញមួយកំប៉ុងតែ2000រៀលទេបងប្អូនគ្នានេះប្រភេទមិនមែនមីទេបងប្អូនគ្នាដូចរបៀបមីស៊ូបងប្អូនគ្នាតែរសជាតិឆ្ងាញ់បាទរសជាតិឆ្ងាញ់មែនទែនហើយសម្រាប់ចក្រានហ្គាសបងប្អូនគ្នាគឺលយមែនទែនបាទដោយសារគេមានខ្សែរបស់គេបងប្អូនគ្នាបាទខ្សែហ្នឹងយើងភ្ជាប់ជាមួយកំប៉ុងហ្គាសយើងធម្មតាហ្នឹងគាត់ថាវាអត់នៅចិត្តដូចចក្រានយើងធម្មតាបើវានៅឆ្ងាយប្រហែលជាចិត្ត1ម៉ែត្របងប្អូនគ្នាបាទសម្រាប់បងប្អូនយើងដែលខ្លាចហ្គាសខ្លាចផ្ទុះខ្លាចអីទិញអាហ្នឹងមួយត្រូវតែម្ដងបាទគឺអត់ភ័យបារម្ភខ្លាចផ្ទុះខ្លាចអីដោយសារវានៅឆ្ងាយបាទសម្រាប់តម្លៃរបស់វាវិញត្រឹមតែ12ដុល្លារចុច90ទេបងប្អូនគ្នាបាទហើយពិសេសហ្នឹងគាត់ free សេវាដឹកទៀតបងប្អូនគ្នាគឺលយមែនតើបាទសម្រាប់បងប្អូនយើងដែលចង់បានបងប្អូនអាចកម្មង់នៅក្នុង app 169 mall បានបាទចាំខ្ញុំដាក់ link នៅខាងក្រោមហើយសម្រាប់វីដេអូរបស់តថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរបងប្អូនគ្នាបាទជួបគ្នានៅវីដេអូក្រោយអរគុណជម្រាបលាបាយបាយ។